រាល់ថ្ងៃដល់តែឃើញអីវ៉ាន់ស្អាតស្អាតពេកយូរយូរទៅចង់ញៀននឹងការថតវីដេអូ unboxing មិនទេបងប្អូនពីមួយថ្ងៃទៅមួយថ្ងៃគឺថាអីវ៉ាន់មានចូលមកហើយក៏ស្អាតស្អាតមានច្រើនធ្វើឲ្យខ្ញុំនេះអ្នក unboxing នេះទប់អារម្មណ៍អត់បានឃើញចេះតែចង់ថតឲ្យបងប្អូនមើលតែម្ដងណាមួយចង់ផ្សព្វផ្សាយពីសេវាកម្មរបស់យើងផងបើយើងរកស៊ីបើមិនផ្សព្វផ្សាយសេវាកម្មរបស់យើងឲ្យតែធ្វើម៉េចបងប្អូនបាទគឺមានតែព្យាយាមថតវីដេអូឲ្យបងប្អូនឃើញពីគុណភាពអីវ៉ាន់ហ្នឹងហើយអញ្ចឹងជាក់ស្ដែងដូចអីវ៉ាន់ដែលខ្ញុំកំពុងតែធ្វើវីដេអូនេះគឺយើងរងចាំរយៈពេលជិត10ថ្ងៃដែរបងប្អូនដែលធ្វើការកម្ម៉ង់ពីប្រទេសចិនមកជាលក្ខណៈប្រភេទកូនកង់របស់ក្មេងអញ្ចឹងពេលដែលអីវ៉ាន់ហ្នឹងមកដល់ខ្មែរភ្លាមគឺថាក្រុមការងារគាត់អត់អស់ចិត្តទេគាត់ឃើញ link ហ្នឹងឃើញថាកូនកង់ហ្នឹងស្អាតណាស់អញ្ចឹងពេលដែលមកដល់ខ្មែរតើកង់ហ្នឹងស្អាតដូច link ដែលគាត់ផ្ញើមកអត់អញ្ចឹងពួកគាត់មិនប្រអងយូរទេបងប្អូនបាទគឺថាទាញមកកេះហ្នឹងមករៀបចំតែម្ដងចាំមើលតើតើដូចក្នុង link ដែលគាត់ធ្វើការបញ្ជាទិញអត់ហើយការរៀបចំហ្នឹងក៏មុំតែរៀបត្រូវគឺថាញ៉េញ៉ៃខ្លាំងមែនតែនតែម្ដងដោយសារតែកូនកង់មួយគ្រាប់នេះគឺគ្រឿងច្រើនខ្លាំងមែនតែនតែម្ដងអត់ដឹងក្បាលវាដាក់ទៅណាអត់ដឹងតែកតុយវាដាក់ទៅណាទេឥឡូវគឺទាញក្រដាសណែនាំយកមកមើលសិនបាទគឺថាដាក់តម្រាំតែត្រូវហ្នឹងគឺចាយពេលរៀងយូរដែរណាបងប្អូនហើយវាគួបផ្សំជាមួយនឹងជាងរបស់យើងសិតតែមានស្នាដៃក្នុងការរៀបទៀតបាទគឺថារៀបម្ដងម្ដងគឺវេទនាខ្លាំងមែនតែនតែម្ដងគឺថាដាក់គ្រឿងត្រូវចំកន្លែងមួយមួយគឺស្បែកចិត្តផដូចត្រូវឆ្នោត1លានដុល្លារហើយបើថាគ្រឿងកន្លែងណាដាក់ងាយត្រូវទេមុខដូចគេយកទៅបាញ់ចោលអញ្ចឹងអញ្ចឹងបន្ទាប់ពីជាងយើងមានស្នាដៃលំដាប់ថ្នាក់វត្តលោកយកមករៀបចំហើយឥឡូវចេញជាសាច់ការបានតិចតិចហើយបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះឆ្លៀត promote ពីសេវាកម្មរបស់យើងមកបន្តិចបងប្អូនបាទតាក់ទងជាមួយនឹងសេវាកម្មជួយទិញនិងជួយដឹកជញ្ជូនទំនិញពីក្រៅប្រទេសគឺយើងមានទាំងអស់ណាបងប្អូនមិនថាបងប្អូនចង់ធ្វើការបញ្ជាទិញឬដឹកជញ្ជូនទំនិញពីប្រទេសចិនវៀតណាមឬក៏កូរ៉េទេគឺយើងមានសេវាកម្មជួយទិញនិងដឹកជញ្ជូនទាំងអស់តែម្ដងសម្រាប់បងបងដែលគាត់មិនចេះទិញក៏អាច chat ចូល page ដើម្បីរៀនបានដែរគឺថាយើងបរៀន free តែម្ដងហើយសម្រាប់បងបងដែលមិនចង់ពិបាកអាចប្រើប្រាស់ជាមួយនឹងសេវាកម្មជួយទិញខាងយើងបានយើងគិតសេវាជួយទិញតែ5%លើតម្លៃអីវ៉ាន់សរុបរបស់បងទេប៉ុន្តែយើងធានាខុសត្រូវលើអីវ៉ាន់របស់បងប្អូន100%តែម្ដងសម្រាប់ការដឹកជញ្ជូនវិញគឺថាពេលដែលអីវ៉ាន់មកដល់ខ្មែរគឺយើងថ្លឹងគីឡូរួមជូនភ្ញៀវឲ្យទៀតគឺថាចំណេញលើចំណេញតែម្ដងមិនថាបងប្អូនធ្វើការបញ្ជាទិញទំនិញពីក្រៅប្រទេសមកប្រមាណ100កញ្ចប់ទេគឺថាយើងមកដល់ខ្មែររីថ្លឹងរួមចូលគ្នាឲ្យបងប្អូនបានទាំងអស់អញ្ចឹងបងប្អូនចំណេញខ្លាំងមែនទែនហើយមួយវិញទៀតសម្រាប់ការបញ្ជាទិញទំនិញពីក្រៅប្រទេសមិនថាប្រទេសចិនវៀតណាមឬក៏ថៃកូរ៉េអីទេសម្រាប់ប្រទេសថៃគឺយើង recommend ឲ្យបងប្អូនប្រើជាមួយនឹង app Lazada ក៏ដូចជា Shopee ចំណែកឯវៀតណាមក៏បងប្អូនប្រើប្រាស់ app នឹងដូចគ្នាបាទគឺថា app Shopee ហើយនិងវៀតណាមគឺ the best តែម្ដងហើយមួយវិញទៀតសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការបញ្ជាទំនិញពីក្រៅប្រទេសបាទចង់ចេះទិញដោយខ្លួនឯងក៏យើងមានទីតាំងសម្រាប់បងបងមករៀនដូចគ្នាបាទគឺនៅខាងទួលស្កាយលើផ្លូវ99ចាក់ទៅវត្តទួលគឺនៅជិតវត្តទួលតែម្ដងអញ្ចឹងត្រឡប់មកវីដេអូរបស់យើងវិញគឺថា unboxing គ្រឿងកង់ហ្នឹងបាទគឺជាលក្ខណៈប្រភេទកង់កូនក្មេងសម្រាប់បងប្រុសបងស្រីដែលគាត់មានកូនតូចៗចាប់ពីមួយខួបអីឡើងអាចធ្វើការបញ្ជាទិញកង់នេះបានហើយសម្រាប់ link កង់នេះផងដែរគឺយើងនឹងដាក់នៅលើ caption របស់វីដេអូបើសិនជាបងប្អូនត្រូវការកម្ម៉ង់ក៏ដូចជាចង់ឲ្យយើងជួយទិញពីប្រទេសចិននេះអាច copy link មកកាន់ page របស់យើងបានគឺយើងមានសេវាកម្មជួយទិញជូនបាន100%តែម្ដងសម្រាប់គុណភាពអីវ៉ាន់នេះវិញគឺថាយើង rate ឲ្យ10លើ10តែម្ដង។